ចង់ញ៉ាំមឹកផឹកកាហ្វេនៅកំពង់សោមអស់លុយតិចតោះបងប្អូនមើលវីដេអូនេះទាំងអស់គ្នាម៉ាក់កំពុងតែរៀបក្អៅយ៉ាងញាប់ដៃហើយខ្ញុំក៏ដាក់កំប៉ុងដោះគោប្អូនយ៉ាងញាប់ដៃផងដែរប៉ាគឺចូលចាក់សាំងអស់40ដុល្លារហើយយើងចេញដំណើរទៅទាំងទឹកមុខរីករាយបន្ទាប់មកយើងបានជិះកាត់ AEON 2ហើយជិះបានបន្តិចយើងបានមកដល់ផ្លូវល្បឿនលឿនដោយចូលតាមច្រក ANPR ដោយមិនបាច់រងចាំជិះបានបន្តិចយើងក៏មកដល់ចំណតហើយមុនមកអង្គយូរពួកខ្ញុំណាក៏ចុះទៅរកអីញ៉ាំភ្លាមភ្លាមហ្មងណា ប្រយ័ត្ន ប៉ាម៉ាក់និងអ៊ំបានទៅទិញបាយហើយខ្ញុំមួយប្អូនខ្ញុំអាឆៃវិញណាបាត់ដេញចាប់អាទើប្អូនខ្ញុំឡើងពេញឡានហ្មងនេះហើយបងប្អូនមើលឃើញហើយដឹងថាប្អូនខ្ញុំវាលពឺប៉ុណ្ណាហើយគ្មានបានទិញទេហើយនៅចំណតទី2នេះគេមានលក់អីញ៉ាំច្រើនមានតាំងពីនំបញ្ចុកមានតាំងពីហ្វហើយនិងបាយស្រូបទៀតដោយមិនចង់ចំណាយច្រើនណាម៉ាក់ខ្ញុំក៏សម្រេចចិត្តថាទិញបាយស្រូបពងទាពីរប្រអប់ ហើយកំឡុងពេលរងចាំហ្នឹងប្អូនខ្ញុំរត់លេងពេញហ្នឹងហ្មងហើយខ្ញុំក៏ចាប់វាពេញហ្នឹងហ្មងបន្ទាប់ពីចាំបន្តិចបាយក៏បានហើយហើយកំពុងតែឃ្លានផងឃើញបាយប៉ាកាន់មកលេបទឹកមាត់ហ្មងហើយបាយគេច្រើនច្រើនហ្នឹងប្អូនញ៉ាំមកប្រអប់ពីរនាក់ចង់រៀបញ៉ាំបាយហើយក៏ខ្វះសភាវាបាត់លព្រាហើយប្អូនខ្ញុំមកឆែកក៏ទៅសុំលព្រាគេមួយទៀតកំពុងតែរៀបញ៉ាំបាយងាកឆ្មាច់ឃើញប៉ាម៉ាក់កំពុងតែស្វីតអីណាទៀតហើយ ពេលញ៉ាំបាយរួចប៉ាអូនអត់ភ្លេចតែកាហ្វេខ្មៅសារគាត់ត្រូវបើកបអញ្ចឹងគាត់ខ្លាចងួយដេកបើកអត់កើតពេលទៅដល់ចំណតទី3អូនក៏ចុះម្ដងទៀតសារត្រូវបត់ដៃបត់ជើងហ៎ហើយម៉ាក់នឹងអ៊ំវឿនណាបងប្អូនខាន់ជុំគ្នាក៏ដើរជែកគ្នាបណ្ដើពេលនោះស៊ុយអីជុំទុកទឹកគេអត់ចេះទឹកហើយប្អូនខ្ញុំឲ្យឆៃក៏វាមកដែរហើយខ្ញុំក៏ប្រាប់ថាមិនមកទេកុំយកច្រឡំមែនឥឡូវយើងមកដល់ហើយបថងតាំងស្បែកនឹងនេះហើយជីទៅលើបន្តិចក៏ឃើញផ្លាកខ្មែរធ្វើបានហើយបន្តិចទៀតឃើញដើមឈើចាំស្នេហ៍ទៀតអូនក៏ជីចូលក្រុងដើម្បីតម្រង់ទៅផ្សារលើឃើញហាងនេះអនុដាជួយផងបងម៉ាក់អូនមែនណាទៅដល់ណាក៏អត់ចោលកាហ្វេធូបនឹងសំបីតែទៅដល់ផ្សេងអានោះក៏អត់ចោលដែរឥឡូវបានកាហ្វេបងអូននេះ ហៀងខ្ញុំហៀងកញ្ចប់នេះបានកាហ្វេដល់ផ្សារលើបាត់ហើយដើរចូលផ្សារបានតិចឃើញគេលក់ពគាធម្មជាតិហើយម៉ាក់ខ្ញុំមិនបងអង្គយូក៏ចូលទិញ1គីឡូជាង35,000រៀលបងប្អូនពេលដើរហ្នឹងអ៊ំខ្ញុំក៏គាត់ចង់ចូលទិញកៅអៅហើយដើរមើលកៅអៅហ្នឹងដូចគ្មានត្រូវសោះ 哎呦我的妈！ ហើយម៉ាក់ក៏ចឹងដែរដើរទៅលូកស្ទីបកាបូបគេប៊ីគេស្ដីឲ្យហើយថ្ងៃហ្នឹងឃើញគេលូកផ្កាម្លិះច្រើនណាស់ហើយចង្អៃសៅមនុស្សក៏អ៊ូអរដែរសាំងថ្ងៃសៅរ៍ហ៎បងប្អូនហើយម៉ាក់រើចុះរើឡើងទិញក្តាម1គីឡូទៀតអស់40000រៀល Okay. នៅពេលគេពុំច្រកក្តាមម៉ាក់ក៏ទៅរើមឹកអស់1គីឡូទៀតតម្លៃជាង35,000 1គីឡូចំណែកខ្ញុំនិងប្អូនខ្ញុំអាឆៃទៅលេងក្តាមថ្មលពឹសស្អីទៅលេងក្តាមថ្មប៊ីនិងក្តាមថ្មគេដៃហើយបងហើយម្ហូប3មុខណាម៉ាញ់ហ្នឹងណាជួគេធ្វើអស់45,000ចឹងយើងសម្រាប់ចំណាយមកអស់155,000កំពុងតែចាំគេធ្វើម្ហូបពីតើក៏ដេកបាត់ កន្លែងនេះកុំច្រឡំថាខ្ញុំចង់បាក់អីវាខ្ញុំចង់ទៅដាក់វាភុះភុះហ្មងនេះមើលវាស្អីគេអូនធ្វើដំណើរបន្តទៅទៀតហើយក៏បន្តិចទៅដល់ប្រោនហើយខ្ញុំមួយប្អូនខ្ញុំមួយឆៃហ្នឹងក៏ឆ្លុះមកកែយន្តមកកោះនឹងស្អីខ្ញុំមកទៅហ្នឹងនេះវាចង់ឆ្លុះមកដែរហើយចូលមកក្នុងហ្នឹងមិនមកផឹកកាហ្វេណាមកញ៉ាំមឹកហើយអាពេលកំពុងអង្គុយចាំមឹកអាំងហ្នឹងក៏ថតរូបបាត់ពីវិពតទៀតនេះស្អាតស្អាតដែរតា ម៉ាក់ខ្ញុំដឹងស្អីទៀតអីទេប្រាប់ឲ្យប៉ាខ្ញុំបងថតបងថតអូនញ៉ាំមឹកនេះពេលហ្នឹងប៉ាខ្ញុំផាយចូលទៅដឹងប្រាប់ម៉ាក់ខ្ញុំអូនថតវីដេអូបងញ៉ាំមឹកដែរគិតលុយអស់40000រៀលទីអូនក៏បន្តទៅអង្គុយលេងនៅឆ្នេរសមុទ្រហើយញ៉ាំម្ហូបដែលកំងម៉ាញ់ហ៎មឹកឆាំរិចៃបកគីជាមួយមីសួរក្តាប់ឆាការីនិយាយពីថាញាប់ដៃញាប់ជើងនិយាយពីថាឆ្ងាញ់ហ្មងណា មិនចាំយល់បងប្អូនមហូបពីតំណងតំណងហ្មងណាហើយឆៃបងអូនអូនណានឹងអូនណាកាយញាត់កាយញាត់ហ្មងព្រោះឆ្ងាញ់ពេកហ៎អង្គុយញ៉ាំបារើស្ដាប់ទឹកអាឡុកបារើក្នុងចិត្តហ្នឹងក៏ជ្រោចង់លេងទឹកទៀតញ៉ាំបាយហើយមិនទាន់ម៉ាក់មិនភ្លេចពីរឿងស្អាតហ្នឹងហ្មងអូននិងបងអូនអូននៅឆៃ ទៅសបាយទៅលេងទឹកផងទៅលេងដីផងវីវវីហ្មងអាពេលហ្នឹងមកអង្គុយធ្វើកញ្ចក់ភ្លេចមើលពីតើពីតើលេងដល់ទឹកបាត់កំពុងមើលប្អូនខ្ញុំទាំងពីរកំពុងតែលេងទឹកសបាយងាកមកមើលប៉ាខ្ញុំកំពុងឈីឈីម្នាក់ឯងទឹកចិត្តគ្រួសារខ្ញុំទៅដល់ណាក៏តែងតែដាក់ទៀនឲ្យអ្នកអត់អត់ដែរកំពុងលេងខ្សាច់សបាយងាកឆ្វាច់អត់ទៅឯងមិនអីទេហឹមធ្វើស្ពិតអីណាអត់ឃើញអត់ទៅពងអង្គុយមុខហ្នឹងឯងអាយ៉ាអាយ៉ាអាយ៉ាធ្វើមកលើកូនអីណាអត់ដឹងថាអាបងនេះកំពុងតែចំណែននេះណាកំសាន្តរបស់គ្រួសារខ្ញុំទៅកំពង់សោមវិលល្ងាចក៏បានបញ្ចប់ហើយហើយពួកខ្ញុំក៏សូមជម្រាបលា ចាំទេ He never wait.